บาดนี่คือตึกชลุโพสราในក្នុងที่รวมខេត្តមណ្ឌលគិរីបាទទឹកធ្លាក់លើសន្ធោសន្ធឹងខ្លាំងណាស់ដែរទឹកនៅខាងក្រៅនេះធ្លាក់ខ្លាំងមែនទែនអញ្ចឹងទស្សនាបន្តិចទៀតនៅទឹកធ្លាក់ដែររូបល្អៗយើងនឹងឃើញអ្នកបាទសូមជួយអរគុណ ទឹកដីនេះទឹកធ្លាក់នៅខេត្តមណ្ឌលគិរីដែលមានឈ្មោះថាទឹកជ្រោះប៊ូស្រាបាទនៅក្នុងទីរួមខេត្តមណ្ឌលគិរីបាទឃើញមានទឹកធ្លាក់ខ្លាបន្តែរៀងរហូតបន្តិចដោយសារខេត្តនេះជាខេត្តដែលទឹកមិនល្អអញ្ចឹងហើយទៅបាទគួរចង់ទស្សនាមានចម្ងាយប្រហែល10 គីឡូម៉ែត្រពីទីរួមខេត្តក្នុងខេត្តនោះ